ខ្ញុំរាសាជាវីដេអូក្រាហ្វឺម្នាក់ហើយនេះជាភ្នំកលែនតាមរយៈអ្វីដែលខ្ញុំបានមើលសូមស្វាគមន៍មកកាន់សប្តាហ៍ថ្មីនៃកម្មវិធីទេសចរផ្សារភ្ជាប់ទឹកដីម្ដងនេះយើងនឹងណែនាំលោកអ្នកមកស្គាល់ពីធម្មជាតិនិងវប្បធម៌នៃការរស់នៅរបស់បងប្អូនសហគមន៍បុរាណមួយនៅលើភ្នំគូលែនតាមរយៈដំណើរកំសាន្តបែបផ្សងព្រេងរបស់យុវជនមួយក្រុមតោះទេសចរផ្សារភ្ជាប់ទឹកដី